class day នឹងអ្នកខ្ញុំឥឡូវខ្ញុំEyes swimming in your sky. I've never been this high or this high. You feel like good tonight. Sparks fly like dynamite, reflecting in your light, beaming bright. You know I'm so much stronger when you're touching me. I've got what I can't handle, but I know I need. One look and I'll surrender. You're why my heart beats. Day two.បានទាំងអស់គ្នាឥឡូវខ្ញុំមកលេងប្រាសាទអង្គរហើយនេះខ្ញុំមកដល់ខ្លោងទ្វារខាងមុខហើយបាទខ្លោងទ្វារខាងមុខនេះឃើញទេវាដើរចូលម្ដងហើយចាំទស្សនាវីដេអូបន្ថែមទៀតថាយើងមកនេះពេលវេលាវាយើងខោចទីអីបាទបានទាំងអស់គ្នាឥឡូវខ្ញុំកំពុងតែដើរលើស្ពានទៀតណាទៀតណាថ្មីហើយថ្មីចាចាយតែកុំឲ្យធ្លាប់ដើរស្ពានហើយតាហើយមើលវិញចូលតាមក្នុងចាំច្រើនអត់ទេមើលអរុងកន្លែងស្ពានហ្នឹងហើយយើងឥឡូវយើងឡើងដើរមកដល់គោកវិញហើយទៅលើគោយកទៅចាក់ដាក់តកបូញ៉ាំញ៉ាំញ៉ាំទៅញ៉ាំមកទៀតអស់មកទៀតតបៃណាមកតបៃឯងកុំខ្មែរមកដល់ហើយយ៉ាឲ្យគាត់ទិញស្រាទាំងឯងទឹកទៅទៅវិញទៅអស់មកទូរ៉ាន់ទុយណាញ៉ាអត់កាន់កាន់ស្បាត់ដែរណា I'm lover in your eyes swimming in your sky never been this high or this high you feel like good tonight sparks fly like dynamite reflecting in your light អរចាយតែពួយ you know I'm so much stronger when you're touching meI'll be
យើងដល់ពេលត្រឡប់ទៅវិញគឺទៅវិញគឺបន្តការផឹកស៊ី Not true Not true បាទធម្មជាតិព្រោះឥឡូវម៉ោង4ហើយអញ្ចឹងថ្ងៃវាចាំងមកពីខាងនោះយើងថតខ្លួនឯងក៏ពិបាកថតឃើញស្មៅយើងអញ្ចឹងមានតែយើងទៅផឹក Not true បាទចិនគឺនៅដូចដើមយូរច្រើនបាទតែទីតោទីសិចិនគួយលេងyou'll be saving me